បាទសូមគោរពជម្រាបសួរបាទពុកម៉ែបងប្អូនទាំងអស់គ្នាបាទដែលជាអ្នកស្រឡាញ់និងមានជំនឿលើវត្ថុស័ក្តិសិទ្ធិរបស់ខ្មែរយើងបាទដែលកាលឡើងអំពីធម្មជាតិបាទថ្ងៃនេះគឺខ្ញុំបាទមានវរចងឯង2អង្គបាទណាបាទដែលជាអធានធម្មជាតិណាពុកម៉ែបងប្អូនដែលជាវត្ថុស័ក្តិសិទ្ធិរបស់ខ្មែរយើងបាទដែលកាលឡើងអំពីធម្មជាតិបាទសូមបង្ហាញចែកជូនពុកម៉ែបងប្អូនទស្សនាកំសាន្តបាទហើយវល់នេះគឺមានឈ្មោះថាវល់ប្រេងសបាទគឺចងស្អាតមែនទែនពុកម៉ែបងប្អូនបាទខ្នាតធំគួរសមបាទណាបាទហើយវល់ប្រេងសនេះគឺលក្ខណៈថាចងប៉ែនដានសាដានបាទណាពុកម៉ែបងប្អូនបាទនេះបាទនេះគឺជាគុលវល់បាទគល់វគឺចេញទៅអញ្ចឹងហើយបត់មិនចេះបត់ចូលទៅចំណុចនោះវល់មកគឺចូលក្នុងចំណងនេះបាទនេះចូលក្នុងចំណងនេះក៏ឡើងទៅលើអញ្ចឹងបាទបាទនេះគឺចងប៉ែនដានសាដានណាពុកម៉ែបងប្អូនហើយខ្ញុំបានបញ្ចុះនៅបញ្ញាក្អែកពិសេសពិសេសបាទណាគឺ3 4មុខដែរពុកម៉ែបងប្អូនបាទនេះគឺជាបញ្ញាក្អែកវ៉ផោមបាទនេះបញ្ញាក្អែកទន្ទ្រាំងខេតបាទហើយនេះគឺបញ្ញាក្អែកស្នោបាទនេះបាទហើយចំណុចនេះគឺខ្ញុំបាទបញ្ចុះនៅបញ្ញាក្អែកវ៉ប្រេងអសបាទណាវ៉ប្រេងសហើយចំណុចលើនេះគឺខ្ញុំបាទបញ្ចុះនៅបញ្ញាក្អែកវ៉ប្រេងក្រហមបាទគឺស័កសមនឹងបញ្ចុះនៅវ៉ប្រេងចងឯងបាទណាបាទគឺមានទាំងបញ្ញើមានទាំងវ៉ចងតែម្ដងបាទណាមានទាំងបញ្ញាក្អែកវ៉ប្រេងសនិងវ៉ប្រេងក្រហមនិងបញ្ញាក្អែកពិសេសពិសេសទៀតបាទណានៅចំណុចនេះគឺ3មុខទាំងអស់គឺ5មុខបញ្ញាក្អែកខ្ញុំបញ្ចុះនៅខាងលើនិងខាងក្រោមបាទណានឹងជំហៀងបាទហើយវល់នេះដែរគឺខ្ញុំបានមានអបនិស័យបានជួបគាត់គឺគាត់តៃស័កបាទតែខ្ញុំបានយកមកត្រាំប្រេងនិងថ្វាយប្រេងថ្វាយកមូនជូនគាត់ក៏ឡូវហ្នឹងគឺសាច់ឡើងរឹងហាប់ប៉ះតែម្ដងពុកម៉ែបងប្អូនណាបាទនេះបាទហើយខ្ញុំក្រងខ្ញុំរុំធ្វើជាបន្តោងសម្រាប់ពាក់តាមខ្លួនណាពុកម៉ែបងប្អូនបាទគឺពាក់មួយអង្គនេះគ្រប់ល្មមបាទណាពុកម៉ែបងប្អូនគឺញាក់សាច់បាទពាក់តាមមួយបន្តោងឬក៏មួយអង្គនេះគឺល្មមញាក់សាច់បាទណាបាទបាទនេះគឺខ្ញុំថ្វាយកមូនថ្វាយប្រេងជូនគាត់ឥឡូវហ្នឹងគឺសាច់ក៏ឡើងហាប់បាទគឺចងស្អាតមែនទែនពុកម៉ែបងប្អូនបាទគឺវត្ថុនេះតៃស័កមែនពិតបាទតែកម្លាំងបាទល្អមែនតើណាបងប្អូនបាទហើយបន្ទាប់មកគឺអង្គទី2នេះគឺមានឈ្មោះថាវរទឹកដោះបាទវរទឹកដោះនេះគឺខ្ញុំបានបញ្ចុះនៅខាងក្រោមគឺបញ្ចុះនៅបញ្ញាក្អែកវរទឹកដោះបាទបញ្ចុះខាងក្រោមបាទនេះវល់ចងមួយចំណងតែចងណែនប៉ះស្អាតតែម្ដង
បាទហើយខាងលើគឺខ្ញុំបាត់បញ្ចុះនៅបញ្ញាក្អែកដើមលៀបបាទណានេះបាទគឺចងស្អាតតែម្ដងបាទវាសេះវាសាលម្យ៉ាងម្នាក់ណាពុកម៉ែបងប្អូនបាទចងលក្ខណៈកម្លាំងកម្លាំងស្អាតបាទហើយវល់ចងឯងគឺខ្ញុំបាត់ធ្លាប់បកស្រាយពីគុណប្រយោជន៍គុណសម្បត្តិមកហើយណាពុកម៉ែបងប្អូនគឺនិយាយឲ្យខ្លីគឺប្រើឬក៏គោរពថែសាគឺគុណប្រយោជន៍គុណសម្បត្តិ100គុណបាទទាំងផ្នែករកស៊ីផ្នែកការពារនៅមុនវិជ្ជាខ្មៅឬក៏អំពើអំពន់អាបធ្មប់ពពួកអមនុស្សខ្មោចព្រាយវិស័យទាំងឡាយទាំងពួងឬក៏ពពួកមារដែលយើងធ្វើដំណើរចិត្តឆ្ងាយក្តីមានអ្នកជំនាញខ្លួនដែលគេគិតមិនល្អលើយើងណាដូចជាចង់ឈ្លាននេះចង់គិតអ្វីធ្វើបាបយើងគិតមិនល្អលើយើងគឺវត្ថុស័ក្តិសិទ្ធិរបស់ខ្មែរយើងដែលកើតឡើងអំពីធម្មជាតិមានឈ្មោះថាវល់ចងឯងនេះគឺគាត់ចងបាទគាត់ចងចិត្តចងគំនិតពពួកមារឬក៏ចងចិត្តចងគំនិតភ្ញៀវអតិថិជនណាពុកម៉ែបងប្អូនបាទហើយចងណែនអញ្ចេះគឺវិសេសវិសាផ្នែកខាងការពារខាងបិទបាំងរារាំងចងរាល់ពពួកមុនខ្មៅអំពើអំពន់អាបធ្មប់បាទណាពពួកអមនុស្សខ្មោចព្រៃបិសាចទាំងឡាយទាំងពួងហ្នឹងបាទបាទអញ្ចឹងខ្ញុំបាទមានតែប៉ុណ្ណឹងពុកម៉ែបងប្អូនណាបាទអរគុណច្រើនបាទសម្រាប់ការគាំទ្រនិងតាមដានបាទណាសូមគោរពលា